សួស្តីលោកអ្នកនាងជាទីមេត្រីខ្ញុំបាទហាសានសូមជម្រាបសួរពីរដ្ឋធានី Washington សហរដ្ឋអាមេរិកយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily ដែលផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងនៅលើគេហទំព័រជាភាសាខ្មែរសម្រាប់យប់ថ្ងៃប្រហ័សទី20ខែកក្កដាត្រូវជាថ្ងៃ3កើតខែទុតិយាសាទឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567គ្រិស្តសករាជ2023ជាបឋមសូមជូនមេតិការព័ត៌មានប្រចាំថ្ងៃគណៈបក្សសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកនិងសមាគម KVD ក្នុងទីក្រុង Tacoma អំពាវនាវឲ្យពលរដ្ឋខ្មែរនៅជុំវិញពិភពលោកចូលរួមធ្វើបាតកម្មប្រឆាំងនឹងការបោះឆ្នោតនៅប្រទេសកម្ពុជាទំព័រ Facebook ផ្លូវការរបស់បរិះខ្លាំងក្រាញអំណាចលោកហ៊ុនសែនត្រូវបានបើកឲ្យដំណើរការឡើងវិញនៅថ្ងៃទី20ខែកក្កដានេះលោកហ៊ុនសែនហៅយុទ្ធនាការខ្វែងសន្លឹកឆ្នោតចោលបកប្រឆាំងនិងអ្នកឃ្លាំមើលថាជាការបំផ្លាញប្រជាធិបតេយ្យនិងការបោះឆ្នោតបទវិភាគបកកណ្ដាលអំណាចនៅប្រទេសកម្ពុជាបង្កើនបន្ទុកឃ្លាំមើលអ្នកប្រើប្រាស់អ៊ីនធឺណិតរយៈពេល10ឆ្នាំមកហើយគណៈបកភ្លើងទៀនច្រានចោលរាល់ការចោទប្រកាន់ថាខ្លួនបានឲ្យពលរដ្ឋគូសខ្វែងសន្លឹកឆ្នោតចោលនៅថ្ងៃបោះឆ្នោតសារព័ត៌មានបណ្ដាញទូរទស្សន៍ CNN ថារដ្ឋមន្ត្រីការបរទេសចិនបន្តបាត់មុខបាត់ខ្លួនជិត1ខែមកហើយដែលសង្ស័យថាមានចំនួនក្នុងផ្ទៃក្នុងបករួមនឹងកម្មវិធី Idea Talk ជាបន្តទៅទៀតនេះខ្ញុំបាទហាសានសូមជូនព័ត៌មានពិស្ដាគណៈបក្សសង្គ្រោះជាតិសហរដ្ឋអាមេរិកនិងសមាគមសម្លេងខ្មែរដើម្បីប្រជាធិបតេយ្យ KVD អំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរដែលរស់នៅជុំវិញពិភពលោកចូលរួមធ្វើបាតកម្មនៅថ្ងៃសុក្រស្អែកនេះដើម្បីប្រឆាំងនឹងការបោះឆ្នោតនៅប្រទេសកម្ពុជានិងដើម្បីចូលរួមចុះហត្ថលេខានៅលើញត្តិគាំទ្រច្បាប់ S831 មានចំណងជើងថា Transnational Repression Policy Act ជំរុញឲ្យសមាជិកសភានិងព្រឹទ្ធរដ្ឋសភានិងសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកចេញច្បាប់នេះឲ្យបានឆាប់ផងដែរគណៈកម្មការរៀបចំបាតកម្មប្រចាំទីក្រុង Tacoma នៃរដ្ឋ Washington សហរដ្ឋអាមេរិកចេញលិខិតមួយនៅថ្ងៃទី20ខែកក្កដាឆ្នាំ2023នេះថាដោយប្រកាសអញ្ជើញពលរដ្ឋខ្មែរអាមេរិកាំងដែលរស់នៅតាមបណ្ដារដ្ឋនានានៅក្នុងទឹកដីសហរដ្ឋអាមេរិកព្រមទាំងរដ្ឋដែលរស់នៅតាមពលរដ្ឋដែលរស់នៅតាមបណ្ដាប្រទេសប្រជាធិបតេយ្យជាច្រើនទៀតឲ្យនាំគ្នាមកចូលរួមបាតកម្មប្រឆាំងនឹងការបោះឆ្នោតនៅប្រទេសកម្ពុជានាចុងខែកក្កដាឆ្នាំ2023នេះដែលពួកគេបានចាត់ទុកថាជាការបោះឆ្នោតមិនត្រឹមត្រូវគណៈកម្មការរៀបចំការបាតកម្មខាងលើបានកំណត់យកថ្ងៃសុក្រទី21ខែកក្កដាឆ្នាំ2023ជាថ្ងៃធ្វើបាតកម្មប្រឆាំងការបោះឆ្នោតនៅប្រទេសកម្ពុជាដោយប្រកាសជួបជុំគ្នានៅវិមាន Olympia ក្នុងរដ្ឋ Washington នៅលើទឹកដីសហរដ្ឋអាមេរិកគណៈយុទ្ធនាការនេះនឹងចាប់ផ្ដើមពីម៉ោង2រសៀលដល់ម៉ោង5ល្ងាចការប្រកាសធ្វើបាតកម្មនេះធ្វើឡើងដើម្បីប្រកាសជំហរបដិសេធនឹងលទ្ធផលនៃការបោះឆ្នោតនៅប្រទេសកម្ពុជាអាណត្តិទី7ឆ្នាំ2023នេះដែលនឹងចាប់ផ្ដើមដំណើរនៅចុងសប្តាហ៍នេះដំណើរការនៃការបោះឆ្នោតនៅប្រទេសកម្ពុជាសល់តែរយៈពេល2ថ្ងៃទៀតប៉ុណ្ណោះនឹងចាប់ផ្ដើមដំណើរការហើយគណៈមជ្ឈដ្ឋាននានាទាំងនៅក្នុងប្រទេសកម្ពុជានិងនៅបរទេសសុទ្ធតែប្រកាសបដិសេធមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនេះខណៈការធ្វើបាតកម្មប្រឆាំងនឹងការបោះឆ្នោតនេះក៏បានចាប់ផ្ដើមផ្ទុះឡើងនៅតាមប្រទេសនានាជាបន្តបន្ទាប់ផងដែរប៉ុន្មានថ្ងៃមុនយុវជនគណៈបក្សសង្គ្រោះជាតិប្រចាំប្រទេសកូរ៉េខាងត្បូងក៏បានប្រកាសធ្វើបាតកម្មភ្លើងទៀននៅថ្ងៃទី22ខែកក្កដាឆ្នាំ2023នេះដែរដើម្បីប្រឆាំងនឹងលទ្ធផលនៃការបោះឆ្នោតនេះគណៈពលរដ្ឋខ្មែរដែលរស់នៅប្រទេសអូស្ត្រាលីក៏បានធ្វើបាតកម្មប្រឆាំងនឹងលទ្ធផលនៃការបោះឆ្នោតនេះរួចទៅហើយកាលពីថ្ងៃទី16ខែកក្កដាឆ្នាំ2023កន្លងទៅនេះក្រៅពីពលរដ្ឋខ្មែររស់នៅប្រទេសអូស្ត្រាលីពលករខ្មែរនៅប្រទេសជប៉ុនរាប់រយនាក់កាលពីថ្ងៃទី25ខែមិថុនាឆ្នាំ2023ក៏បានចេញធ្វើយុទ្ធនាការដង្ហែក្បួនតាមដងផ្លូវផងដែរដោយស្រែកជ័យឃោសដូចជាពាក្យថាដោះលែងកម្ពុជាឬ Free Cambodia ដោះលែងប្រជាធិបតេយ្យឬ Free Democracy នឹងការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ Free Fair Election ជាដើមដើម្បីប្រឆាំងនឹងលទ្ធផលនៃការបោះឆ្នោតនៅប្រទេសកម្ពុជាក្នុងខែកក្កដាឆ្នាំ2023នេះទាក់ទងនឹងបញ្ហានេះអ្នកវិភាគឯករាជ្យនិងជាប្រធានវេទិកាពលរដ្ឋលោកកឹមសុខបានលើកឡើងកាលពីពេលថ្មីៗនេះថាការបោះឆ្នោតដ៏អយុត្តិធម៌នាពេលខាងមុខនេះមិនមែនជាការបោះឆ្នោតដើម្បីធានានៅសិទ្ធិពលរដ្ឋលើកស្ទួយលទ្ធិប្រជាធិបតេយ្យធានានៅយុត្តិធម៌សង្គមនោះទេគឺគ្រាន់តែជាការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រឯកបកនិងមេដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាដែលចេះតែបំផ្លាញផលប្រយោជន៍ជាតិដើម្បីអំណាចខ្លួនឯងតែប៉ុណ្ណោះចំណែកអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីកាលពីថ្ងៃទី9ខែកក្កដាឆ្នាំ
កាលពីថ្ងៃទី9ខែកក្កដាឆ្នាំ2023អំពីនីយឲ្យពលរដ្ឋអ្នកស្នេហាជាតិនិងអ្នកស្រឡាញ់យុត្តិធម៌គ្រប់និន្នាការនយោបាយទាំងអស់ចូលរួមរួបរวมគ្នាក្នុងឆន្ទៈតែមួយគូសខ្វែងសិលឹកឆ្នោតចោលនៅថ្ងៃទី23ខែកក្កដាខាងមុខនេះដើម្បីជួយជាតិមាតុភូមិឲ្យរួចផុតពីក្រញាំនៃគ្រួសារបំផ្លាញជាតិរបស់មេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែនអ្នកគ្រប់គ្រងទំព័រ Facebook នាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាឈ្មោះលោកដួងតារាបានស្នើសុំទំព័រ Facebook ផ្លូវការរបស់បរិះខ្លាំងលោកហ៊ុនសែនឲ្យដំណើរការឬ activate ឡើងវិញហើយនៅថ្ងៃទី20ខែកក្កដានេះបន្ទាប់ពីទំព័រ Facebook នេះត្រូវរងការព្រមានពីក្រុមហ៊ុន Meta Facebook និងការប្រកាសលុបចោលលែងប្រើប្រាស់ជាផ្លូវការពីសំណាក់មេដឹកនាំខ្មែរលោកហ៊ុនសែនអស់រយៈពេលជិត1ខែកន្លងមកអ្នកគ្រប់គ្រងទំព័រ Facebook នាយករដ្ឋមន្ត្រីខ្មែរលោកដួងតារាសរសេរលើទំព័រ Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលទើបនឹងដំណើរការឡើងវិញនៅថ្ងៃទី20ខែកក្កដានេះថាការបើកឲ្យទំព័រ Facebook ផ្លូវការរបស់លោកហ៊ុនសែនដំណើរការឬ activate ឡើងវិញនៅពេលនេះគឺដោយសារតែលោកមិនចង់ឲ្យបាត់បង់នៅទំព័រ Facebook ដ៏មានសារៈសំខាន់ដែលលោកបានប្រើរយៈពេលអស់រយៈពេល13ឆ្នាំក្នុងការផ្សព្វផ្សាយសកម្មភាពរបស់លោកហ៊ុនសែនកន្លងមកនោះទេលោកដួងតារាលើកឡើងថាលោកបានសម្រេចចិត្តស្នើយកទំព័រ Facebook របស់លោកហ៊ុនសែនមកប្រើប្រាស់ឡើងវិញនិងស្នើសុំរក្សាទំព័រ Facebook មួយនេះទុកបន្តប្រើជាប្រយោជន៍សម្រាប់សង្គមជាតិទៅថ្ងៃមុខទោះបីលោកហ៊ុនសែនមិនប្រើប្រាស់ទំព័រ Facebook មួយនេះទៅថ្ងៃក្រោយក៏ដោយអ្នកគ្រប់គ្រងទំព័រ Facebook នាយករដ្ឋមន្ត្រីរូបនេះបញ្ជាក់ថាកាលពីថ្ងៃទី28ខែមិថុនាឆ្នាំ2010មុនលោកចូលបម្រើការងារឲ្យលោកហ៊ុនសែនលោកបានបង្កើតទំព័រ Facebook មួយដែលមានឈ្មោះថាសម្ដេចហ៊ុនសែន Cambodian Prime Minister ដើម្បីទុកជូនគាត់សម្រាប់ប្រើប្រាស់ក្នុងការតាក់ទងជាមួយពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសដោយហើយចាប់តាំងពីពេលនោះមកទំព័រ Facebook មួយនេះបានផ្ដល់អត្ថប្រយោជន៍ច្រើនណាស់សម្រាប់ពលរដ្ឋក្នុងការតាក់ទងជាមួយលោកហ៊ុនសែនលោកដួងតារាបញ្ជាក់ថាដោយសារតែលោកបានឃើញអំពីសារៈសំខាន់នៃបណ្ដាញទំនាក់ទំនងសង្គម Facebook បែបនេះហើយទើបលោកមិនចង់ឲ្យបាត់បង់នៅទំព័រ Facebook ដ៏មានសារៈសំខាន់មួយនេះដោយប្រការណាមួយនោះការអះអាងនេះធ្វើឡើងបន្ទាប់ពីទំព័រ Facebook របស់នាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវបានបើកឲ្យដំណើរការឬ activate ឡើងវិញ reactivate ឡើងនៅថ្ងៃទី20កក្កដានេះក្រោយពេលលោកហ៊ុនសែនប្រកាសលុបលែងប្រើប្រាស់កាលពីចុងខែមិថុនាកន្លងទៅជុំវិញការបើកឲ្យដំណើរការឡើងវិញនៅទំព័រ Facebook របស់លោកហ៊ុនសែននៅពេលនេះក៏មានអ្នកលេងបណ្ដាញសង្គម Facebook បញ្ចេញទស្សនៈយល់ឃើញរៀងៗខ្លួនដោយមានការរិះគន់ផងការគាំទ្រផងប្រងព្រាតលើបណ្ដាញសង្គម Facebook ជាក់ស្ដែងសកម្មជនគណៈបក្សសង្គ្រោះជាតិលោកប៉ាងសុខឿនបានសរសេរក្នុងប្រអប់បញ្ចេញមតិនៃទំព័រ Facebook លោកហ៊ុនសែនដែលទើបនឹងដំណើរការឡើងវិញនៅថ្ងៃនេះថាលោកមិនជឿថាលោកដួងតារាស្នើឲ្យទំព័រ Facebook របស់នាយករដ្ឋមន្ត្រីឡើងវិញដោយគ្មានការអនុញ្ញាតពីលោកហ៊ុនសែននោះទេលោកបានចោទសួរទៅកាន់លោកហ៊ុនសែនថាតើមកពីខ្លាចខ្មាស់គេមែនទេបានជាប្រើឲ្យលោកដួងតារាប្រើធ្វើល្បិចកលនិយាយបែបនេះទោះជាយ៉ាងណាក៏ដោយប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិកម្ពុជាបណ្ឌិតគិនភាសរសេរក្នុងប្រអប់បញ្ចេញមតិរបស់ទំព័រ Facebook ដែលទើបនឹងដំណើរការឡើងវិញនោះថាលោកនៅតែសង្ឃឹមថាលោកហ៊ុនសែននឹងប្រើប្រាស់ទំព័រ Facebook នេះឡើងវិញទំព័រ Facebook នេះមានសារៈប្រយោជន៍សម្រាប់ប្រទេសកម្ពុជាទាំងទិដ្ឋភាពនយោបាយសេដ្ឋកិច្ចសង្គមអប់រំនិងទំនាក់ទំនងជាពិសេសអ្វីៗដែលបានផ្សព្វផ្សាយលើទំព័រ Facebook មួយនេះអស់រយៈពេលជាង10ឆ្នាំកន្លងមកនោះកាលពីថ្ងៃទី29ខែមិថុនាឆ្នាំ2023បរិះខ្លាំងក្រាយអំណាចលោកហ៊ុនសែនបានប្រកាសលុបទំព័រ Facebook របស់លោកជាផ្លូវការបន្ទាប់ពីទំព័រ Facebook មួយនេះត្រូវរងនៅការពិន័យពីក្រុមហ៊ុន Meta Facebook ដែលនឹងត្រូវព្យួររយៈពេល6ខែដោយគិតចាប់ពីថ្ងៃទី29ខែមិថុនាឆ្នាំ2023តទៅបន្ទាប់ពីទំព័រ Facebook របស់លោកហ៊ុនសែនត្រូវរងនៅការព្រមានមេដឹកនាំខ្មែរក្តោបអំណាចផ្ដាច់មុខនៅប្រទេសកម្ពុជារូបនេះកាលពីថ្ងៃទី4ខែកក្កដាឆ្នាំ2023ក៏បានបណ្ដេញតំណាងក្រុមហ៊ុន Facebook ចំនួន22នាក់ផងដែរក្រោមលេសថាក្រុមហ៊ុន Facebook គឺមានចេតនារារាំងសេរីភាពសារព័ត៌មាននៃពលរដ្ឋខ្មែរដែលនឹងសិទ្ធិរបស់ប្រជាពលរដ្ឋក្នុងការទទួលបានព័ត៌មានពិតពីថ្នាក់ដឹកនាំដែលពួកគេគាំទ្រនិងពេញចិត្តលោកហ៊ុនសែនចំអកថាតំណាងក្រុមហ៊ុន Facebook ទាំង22នាក់នោះមិនត្រូវបានអនុញ្ញាតឲ្យចូលមកស្រុកខ្មែរអស់មួយជីវិតហើយនេះគឺជាលទ្ធផលដែលពួកគេបង្កឡើងតាមរយៈនយោបាយជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងប្រទេសកម្ពុជាក្រុមអ្នកសង្កេតការណ៍លើកឡើងថាលោកហ៊ុនសែនជាមនុស្សញៀននឹង Facebook ដោយលោកហ៊ុនសែននេះមិនអាចរស់នៅដោយគ្មាន Facebook លេងនឹងគេបាននោះទេប៉ុន្តែដើម្បីលុបចោល
ឬលេបសម្ដីដែលខ្លួនបានប្រកាសឈប់ប្រើ Facebook គាត់មានតែរកល្បិចឲ្យលោកដួងតារាស្នើយកទំព័រ Facebook នេះមកវិញដោយដែលលោកដួងតារាបានអះអាងខាងលើនេះតែប៉ុណ្ណោះប្រពន្ធដដែលអះអាងថាមិនយូរទេលោកហ៊ុនសែននឹងប្រើទំព័រ Facebook នេះវិញដោយយកពលរដ្ឋជាលេសឬប្រើល្បិចដោយអង្គការលេងណាវត្រាដែលបានប្រកាសលុបទំព័រ Facebook របស់ខ្លួនចោលហើយនឹងប្រកាសប្រើវិញក្រោមហេតុផលថាបញ្ឈឺចិត្តក្រុមប្រឆាំងដែលជំរុញឲ្យគាត់លុបទំព័រ Facebook នោះពលរដ្ឋខ្មែរម្នាក់អធិប្បាយថាសុទ្ធតែពួកស្ដោះហើយលេបវិញលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរដែលបានផ្សាយនៅលើ Facebook រួចមកហើយបានដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអាសយដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេសលោកអ្នកនាងក៏អាចស្វែងរក YouTube របស់យើងតាមអាសយដ្ឋាន www.youtube.com/thecambodiadailytm ប្រសិនបើលោកអ្នកនាងយល់ថាសារព័ត៌មានមួយនេះមានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយទ្រទ្រង់ដល់កម្មវិធីផ្សាយរបស់យើងដោយចូលទៅកាន់អាសយដ្ឋាន www.cambodiadaily.com/donate បាទសូមអរគុណលោកអ្នកនាងទស្សនិកជនជាទីមេត្រីនៅពេលនេះយើងសូមអញ្ជើញលោកអ្នកនាងតាមដានកម្មវិធី Idea Talk ដែលយើងមានភ្ញៀវពិសេសមកជជែកនៅពេលនេះសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodia Daily ហើយរាត្រីនេះវាគ្មិនពិសេសរបស់យើងគឺមេធាវី Morton Scholar ជាអ្នកផ្ដល់ប្រឹក្សាផ្នែកច្បាប់សម្រាប់គណៈកម្មការស្វែងរកការពិតអំពីកម្ពុជានិងផ្សះផ្សានិងជាអតីតប្រធានក្រុមប្រឹក្សាផ្នែកច្បាប់ដែលទទួលជោគជ័យលើបណ្ដឹងប្រឆាំងលោកហ៊ុនសែនក្នុងឆ្នាំ2005ករណីគប់គ្រាប់បែកមុខរដ្ឋសភាជាតិនៅឆ្នាំ1997យើងនឹងពិភាក្សាជាមួយលោកលើប្រធានបទស្ដីអំពីថាតើពលរដ្ឋខ្មែរនៅក្នុងប្រទេសនិងក្រៅប្រទេសត្រូវធ្វើអ្វីបន្តទៅទៀតសម្រាប់ការតស៊ូដើម្បីប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាហើយកិច្ចសន្ទនានេះយើងធ្វើជាភាសាអង់គ្លេសហើយយើងនឹងព្យាយាមបកប្រែចំណុចសំខាន់ៗខ្លះដែលលោកមានប្រសាសន៍ជូនជ្រាបនៅខាងក្រោយកិច្ចសម្ភាសន៍ Good morning Attorney Scholar. It's nice to talk to you. It's delightful to be with everyone once again, Thank you especially because of the importance of the time and what's taking place right now with the national elections and the fact that Hun Sen has taken over those elections and rigged them in results. Yeah. Yes, I hope you are doing well today, this morning. It's been a while since I've talked to you, in some special events around here in the Washington, D.C. area and also in another state. Before I ask any question, I'd like to let our viewers know that Attorney Morton Scholar is an expert in international human rights law. He is a principal legal counsel to the Cambodian Commission of Inquiry and Reconciliation, an expert in international law, and successfully litigated a lawsuit against Yahoo internet provider years ago for human rights violation and resulted in a settlement of undisclosed monetary award to the victims. As chief counsel, he also filed a lawsuit in federal court in New York City against Hun Sen for the 1997 grenade attack on a peaceful opposition protest in Phnom Penh, arguing successfully and getting a default judgment from the judge in 2005. Just last weekend, you participated indirectly in a public forum with many Cambodian activists by sending your audio clips about human rights to discuss with other human rights advocates to try to find a way to help the Cambodian people. My first question, Attorney Scholar, what did you advise the Cambodian attendees
of the forum from a legal point of view. What should they do to restore democracy and human rights in their country? The main thing that I advised them and that I made a point about was to be very clear that while we are faced with a very difficult and very sad state of affairs because of Hun Sen taking over the election in such an effective way, that he destroyed civil society. But the fact is, and this was the point that I made in that talk to the community forum, there is hope on the horizon. There are ways of dealing with what we are confronted with because of the takeover of the election. Some extraordinary things have happened in the past year that many people don't know about that provide the Khmer community with an extraordinary opportunity to deal with these problems effectively. 2 years ago, Brad Adams sat down with the Khmer community in what he called a strategic planning meeting, and he came up with the term meaningful and effective change in Cambodia. That's what the Khmer community needs to focus on now. How can we do that in the face of the takeover of the elections and the fact that those elections are not meaningful? And we have come up with 5 action steps that the Khmer community can take that can make a meaningful and effective difference. And these steps are based on the 2 most important signs of hope that I would like to offer the Khmer community. Okay. The first of those is that the United Nations, which, as we all know, has been very bureaucratic and timid and weak in the past in dealing with Cambodia issues, over the past year, they have taken a dramatic turn. In a series of reports and statements at the highest levels of the United Nations, they have forcefully condemned the Hun Sen regime in language that they have never used before. And in essence, they have opened the door. They've provided the Khmer community with an opportunity to do something important to follow up the UN action. Okay. The second major sign of hope is that the Khmer community itself, in the past 6 months, has done 2 dramatic things that are radically different from how they've treated these problems previously. Okay. They set up what's called an urgent action case alert system to deal with the most serious abuses, the most serious cases. And they also set up a monitoring system to assess whether the Hun Sen regime was making any progress in real terms. So these were important signs of hope, and they lead to the 5 action steps that we are proposing to the Khmer community. Okay. All right. As you know as well as I do, over 90% of the Cambodians loving democracy, freedom, and human rights expect the international community to rescue them from Hun Sen's autocratic rule. Referring to the Paris Peace Accord and the UN, of course, you just mentioned, this seems to me the international community has some sort of duty to exert pressure on Hun Sen. Do you think they have a point? Of course they have a point. The international community must play a major role in this process. But the point that I have been making in the past few weeks, and at that community forum, was in point of fact, the United Nations is fulfilling that role now. I know they didn't do it in the past, right, but they're doing it now. The Secretary General himself
issued what he called an official declaration condemning the Hun Sen government. And the High Commissioner for Human Rights, Volker Turk, did something very similar. All this happened in the past 6 months. But it is not enough to rely on the international community. Yes, they play a major role, and they must take a role here in Cambodia. But it's the Khmer community itself that needs to be playing a major role as well. And that's what we have been emphasizing in terms of the action steps that we have proposed to them. Okay. This leads me to another question. Prime Minister Hun Sen and his acolytes, his followers, have not heeded the calls from the international community to observe international covenants on human rights, individual rights, and political rights, even if Cambodia signed and pledged to abide by them. In your view, I'm trying to figure out the most effective way. What is the most effective way to deal with an unrepentant leader like Hun Sen? There are many examples in the history of human rights that provide the answer to your question. Okay. For example, in South Africa, what happened in South Africa and so many other countries with dictatorships and extensive abuses of human rights is that there was a determined, systematic effort, not only by the international community like the UN, but by the victims, by the affected people, to change what was taking place. It's not something that happens instantly. It's not something that happens because of one initiative. There has to be a consistent, ongoing, major intervention, not just by the UN, but by the community people themselves, to make clear that what's taking place is wrong and needs to change. Okay. As you know, bipartisan resolutions, legislations on Capitol Hill, here in Washington, D.C., intended to punish such leaders are not making any headway. The executive orders intended for the leaders to change the leaders' behavior from our previous president down to President Biden have been completely ignored. What else does the free world, the U.S., the EU, etc., have in their arsenals to pressure Hun Sen and other autocrats around the world? We should not be looking just at the United States government as an indicator of the way to go to move ahead, because in fact the United States government has not done very much. Why don't we look instead at the European Union and what they did? What did they do? They went directly to the most powerful tool available, economic sanctions. They increased the tariff rates on Cambodian products by 20%. Okay. And 3 weeks ago or thereabouts, Hun Sen addressed that problem. And he admitted that there were significant economic impacts on Cambodia because of the EU's action. He did this primarily by relating it to the pandemic. Yeah. But the fact is that he mentioned that there were 5 factories, garment factories, that were closed down over the past several months. And it was the EU 20% sanction that produced that. Yeah. So I would say economic sanctions of that sort need to be expanded. There needs to be a tourist embargo, and there need to be extensive condemnations of Hun Sen's practices, as the United Nations has been doing
very successfully over the past 6 months. Should the United States follow suit? Of Follow the course, EU? Yeah. the United States is in the process, as everyone knows, of a policy change where they're focusing primarily on China Yeah. and giving a lot of emphasis to support for the different countries in the Southeast Asia and Asia regions in order to win their encouragement and support for what the United States is doing regarding China. So it's made it harder for the U.S. government to deal with Cambodia. I think the examples of the European Union and the United Nations over the past 6 months to a year are much better examples of what we should be expecting from the international community. But again, I need to emphasize something important for the Khmer community. Yeah. We can't expect the international community to do these things on their own. They need a sign of support and interest and involvement from the Khmer community to show that this is what we want to have happen. Yeah. And we have not done that effectively enough in the past. We need to do more. Okay. I will spread the word. Just before we get into that further, are you familiar with the Senate legislation 831 titled Transnational Repression Policy Act? Not specifically, no. Not specifically. And the reason I'm not is that my impression of the United States Congress Yeah. is that they're not going to do that good a job in dealing with Cambodia. Okay. All right. I got the point. Okay. At the theme at the West Coast Forum, last week, reads after the election, what do we have to be doing, down the road? Cambodia has held, the 5-year term election 6 times in the past. The July 23rd election is the 7th term, except for the 1993 UN organized election after the Paris Peace Accord. Prime Minister Hun Sen remains the country's leader, no one else, and the election results sooner or later were accepted by the free world. If this July election is not free, fair, transparent, and honest, which many people believe it won't be, do you think democratic nations should revive their approaches and their relations with Cambodia? Of course. And the determination has already been made. That's the key point. Okay. By the United Nations over the past year, by the Secretary General himself, by the High Commissioner for Human Rights, Volker Turk. Yeah. They have already issued the determination. These elections are a farce. They were predetermined. Yeah. They were part of a power grab by Hun Sen to allow him and Hun Manet to follow him to remain in power. Yeah. Okay. As the saying goes, a leopard can't change its spots. Do you think it is wise to keep repeating or doing the same thing over and over and expecting a different result? No, it's essential that the Khmer community change its approach to these problems. You've already said, we've seen the past elections, and we have not accomplished what we need to accomplish. There must be change. And there are signs of that change that I mentioned. The Khmer community in the past 6 months has decided to become more active and more involved. Right. And that's the beginning point. Okay. For example, something just happened in the past week. The United Nations Working Group on Arbitrary Detention issued a 20-page report. Again, highly unusual for the very bureaucratic United Nations. Yeah.
condemning what was taking place in the Theory Sang case and the case of the 130 other defendants in the mass criminal trials. An essential part of Hun Sen's strategy to prevent the election from being free and fair. And they issued this report, and the Khmer community now needs to take up those cudgels. They need to follow up that report by doing what Amnesty International, for example, has done over the years very successfully. How they've treated these human rights abuses and changed what happens with autocratic regimes. That is by getting the community members by the hundreds and by the thousands to protest against the Hun Sen government, to issue letters of complaint regarding the mass criminal trials, the Theory Sang case, the Kem Sokha case. We have to speak truth to power. We can't remain silent as we have largely in the past. That's the main change that has to take place. So, speaking truth to power, and you want the Khmer community to begin to change the way they do business. Can you, for people who did not take part in the public forum, do you have any specific way, as an example, what do you want the Khmer community to start doing? My experience on these issues came from Amnesty International. I was a member of one of the local community groups that dealt with their urgent action case alert system. That's what the Khmer community needs to do now. I would like to see every member of the Khmer community submit a letter of protest regarding the treason sentence that was imposed on Kem Sokha and the 5 to 8 year prison sentences that were imposed for treason against Theory Sang and the 130 other mass criminal trial defendants. We have to show that every member of the Khmer community supports what the EU and what the United Nations have been trying to do over the past year. They have changed their practices. They're not silent and meek anymore. They have been forceful, and they have made very clear that they do not accept the results of the election. The Khmer community needs to do the same. So is it in the form of a petition in support of or against the regime? Is that what you are suggesting? No. I can't tell you how many Khmer community forums I have attended and spoken before. And at the end of every one of those meetings, people bring out a piece of paper and everybody signs. And they say, okay, this is our petition. This is what we've done. No, that is not enough anymore. It does not effect the change that we're looking for. It has to be more direct. It has to be more forceful. It has to be more individualized. Just like the way Amnesty International worked, why it worked, was that when prisoners of conscience were put in jail in the way that Kem Sokha and Theory Sang and the others have been put in jail, there was a massive outpouring of community distaste. This is wrong. We are speaking truth to power. That's what's missing when people do simple things like a mass resolution. We have to do more. We have to show
the international community that the door that they have opened by the United Nations actions of the past 6 months, by the EU's economic sanctions, that those are supported and encouraged by the Khmer community. We have to play a more major role in this process in a way that we have not before. Right. One other question, Tony Scalar. We learned that a French court issued a warrant, an arrest warrant, bearing the name of Hun Sen's chief bodyguard, Hinh Mun Hieng and Hui Piset, and also Hun Sen as also a defendant. Do you know anything about it? Of course. This was related to the 2005 lawsuit that we filed in New York against Hun Sen. Okay. What it comes from is something amazing that happened. The United States sent a Federal Bureau of Investigation team to Cambodia because there were American citizens affected in the grenade attack. Right, around APMI. Correct. That FBI report said that Hun Sen's bodyguard unit itself, under Hun Sen's direct orders, played a major role in the grenade attack. They facilitated the entrance by the grenade throwers into the rally area. They helped the grenade throwers escape. They even housed the grenade throwers in the barracks of Hun Sen's bodyguard unit. Yeah. So there was a direct connection to Hun Sen in all of those activities. And that's what the French lawsuit is all about. Is it filed by one of the victims of the grenade attack? I believe so. I believe that there were a number of individuals affected that were, including Sam Rainsy. Right. Because he was the target of those grenades. Yeah. So he was one of the people that filed the complaint that led to the French court's indictment. Okay. All right. Attorney Scalar, given the situation as we have seen so far, business as usual. We still have diplomatic relations. The EU still maintain diplomatic relations with Cambodia, so does the United States. In your honest opinion, do you think it's hypocritical to be doing business as usual with dictators while talking about democracy? This is not the first time that this problem has come up. I can run down a list of countries affected by this issue. Yugoslavia, Nigeria, South Africa. So there tends to be a reluctance on the part of the foreign governments, and the United States for that matter, to do much about it. The governments tend to want to continue the old way. But when you look at the examples that worked in South Africa, for example, what you see is that the international pressures built up over a period of time to a tipping point where it was no longer possible for the dictator, for the apartheid regime in South Africa in this case, to ignore the condemnation internationally that was taking place. That's what we need to do. That's what we need to build up in the Cambodia situation. There has to be a systematic, comprehensive pattern of pressures that are put on the Hun Sen government to make it clear that we, the Khmer people,
as well as the international community, do not accept what he is doing. Yeah. Attorney Scholar, we have a question from someone who is asking about the benefit of the economic sanction, if there is one. Is it going to seriously affect the people rather than the government itself? Or it's going to affect the government, not the people? That's the first. It affects both. But let me offer another example that's very important right now. And that's what's happening with Angkor Wat and the Siem Reap area, where there have been lots of people thrown out of their land to promote development. Right. I read a report 3 weeks ago that the companies that were benefiting from these land grabs through the Hun Sen government were putting up sugar plantations that were being used to provide products, to provide trade with companies here in the United States, for example, like Coca-Cola, Nestle, Mars Candy. I haven't looked into these issues. I don't know the truth of them, but I suspect it's probably right. These companies are buying the sugar because it's available and it's cheaper because there was no cost from the land. Right. Much has to be done to confirm the reality of the situation that I just described. Right. But if we put pressures on Nestle and Mars and the other companies, Coca-Cola, and say, look what you're doing. You are selling products here in the United States that are benefiting you at the expense of the property owners in Cambodia who were thrown out without compensation. Yeah. We have to take more measures like that in order to make a difference. Have you heard anything about the case filed in the International Criminal Court by attorney Richard Rogers? Well, there were 2 cases filed, one by Richard Rogers and one by us. Okay. On behalf of the Khmer people. Right. We emphasized different aspects of what was happening in Cambodia. And one of the things that our case emphasized was that Hun Sen was taking a fairly direct role in what was taking place in criminal trials. Yeah. Those 2 cases were accepted by the International Criminal Court. Yeah. But since that time, we have heard very, very little from the court as regards the progress that those cases are making. Right. Yeah. For myself, I am happy that the cases are still alive. Right. That alone means something. Yeah. It means that there's an international body paying attention to these issues. I don't expect the international courts to be acting that quickly on any of these matters. Right. So I understand that there's a lot of delay and inaction. Yeah. I'm happy that the case is still alive and still can produce some results. Yeah. But we have not heard much from the court about those 2 cases. Sure. Okay, my last question. I hope this is my last question, really last question. Is Hun Manet, the eldest son of Prime Minister Hun Sen, who is expected to be the next Prime Minister in the line of succession, is Hun Manet going to be responsible for whatever happened under his father's watch when he becomes Prime Minister, if and when he becomes Prime Minister? Well, as a practical matter, we know that the connection there is very strong. Right. The way you have phrased your question seems very legalistic.
can he be held responsible in some way? Right. Well, the way he can be held responsible is through the democratic process, by not being elected, by not being allowed to continue in that role. Right. Whether there would be a criminal proceeding, that would be far-fetched. That would be unlikely. But yes, of course, he should be held responsible in political terms. Yeah. That's the way we need to deal with that issue. Right. Attorney Morton Scholar, I thank you very much and appreciate your time for sharing your experience, your thought with us. We hope to hear from you again in the near future. And I'd like to thank you very much for taking the time to be with us this morning. Thank you very much. I Thank appreciate you. being with you again. Sure. Wish you all the success. Thank you, sir. Attorney Morton Scholar is a principal legal counsel to the Cambodian Commission on Inquiry and Reconciliation. He is an expert in international human rights law. He, like I introduced him earlier, he successfully litigated a complaint against Yahoo Internet provider and resulted in a settlement of undisclosed amount. And also, as chief counsel, he filed a lawsuit in federal court in New York City against Hun Sen for the 1997 grenade attack on a peaceful opposition protest, arguing successfully and getting a judgment, default judgment from the judge in 2005. លោកអ្នកនាងទស្សនិកជនជាទីមេត្រីយើងខ្ញុំសូមសម្រាប់បកស្រាយជូនជ្រាបដោយសង្ខេបដោយសារពេលវេលាយើងមានតិចតួចលោកមេធាវី Morton Scholar លោកនៅជាមួយសហគមន៍ខ្មែរជាច្រើនឆ្នាំមកហើយលោកធ្លាប់ជួយរកយុត្តិធម៌តាមផ្លូវច្បាប់ទាក់ទិននឹងរឿងសិទ្ធិមនុស្សបានប្តឹងបានដាក់ពាក្យបណ្ដឹងក្នុងរឿងបោកក្របែកនៅក្នុងរឿងអ្វីផ្សេងៗទៀតថ្មីនេះប្រហែលឆ្នាំចុងក្រោយនេះលោកបានសហការជាមួយនឹងមេធាវី Richard Rogers ដាក់ពាក្យបណ្ដឹងនៅតុលាការអក្រិតកម្មអន្តរជាតិអំពីរឿងច្បាមសន្ទ្រានយកដីធ្លីប្រជាពលរដ្ឋជិត1លាននាក់នៅក្នុងប្រទេសកម្ពុជាហើយលោកនៅរងចាំលទ្ធផលហើយទោះជាថាការងារនេះវាយឺតយ៉ាវបន្តិចបន្តួចយ៉ាងណាក៏ដោយក៏លោកនៅតែមានក្តីសង្ឃឹមពីព្រោះហេតុយ៉ាងហោចណាស់ក៏សំណុំរឿងបណ្ដឹងទាំងអស់នោះមិនត្រូវបានតុលាការអន្តរជាតិនៅទីក្រុងឡាអេហ្នឹងច្រានចោលដែរគេទទួលយកហើយគេនឹងនៅតែពិចារណាដដែលតើតិននឹងសំណួរនឹងប្រធានបទថ្ងៃនេះដែលថាតើក្រោយការបោះឆ្នោតពលរដ្ឋខ្មែរនឹងធ្វើអីទៀតទៅថ្ងៃមុខនោះយើងបានសាកសួរគាត់លោកផ្ដល់យោបល់កាលពីថ្ងៃទី15សហគមន៍ខ្មែរមានរៀបចំពិធីគេហៅថាវេទិកាសាធារណៈមួយតាមរយៈការចូលរួមផ្ទាល់និងការចូលរួមដោយប្រព័ន្ធអេឡិចត្រូនិក Zoom និយាយអំពីប្រធានបទនោះលោកបានផ្ដល់យោបល់ជាអ្នកច្បាប់អំពីរឿងដែលថាតើខ្មែរត្រូវធ្វើម៉េចនោះហើយលោកបានប្រាប់ថាពីប្រហែលឆ្នាំចុងក្រោយនេះអង្គការសហប្រជាជាតិសហគមន៍អន្តរជាតិរួមទាំងសហភាពអឺរ៉ុបផងមានការប្រែជំហររបស់ខ្លួនខ្លះៗដែរអង្គការសហប្រជាជាតិកាលពីឆ្នាំទៅបានសរសេរសេចក្តីរាយការណ៍ជាង20ទំព័ររៀបរាប់អំពីការដឹកនាំមិនត្រឹមត្រូវរំលោភច្បាប់រំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយដូច្នេះហើយលោកថាជាលើកដំបូងហើយដែលអង្គការសហប្រជាជាតិយករឿងខ្មែរមកនិយាយថ្កោលទោសត្រង់ដោយឥតញញើតបានសេចក្តីថាអង្គការសហប្រជាជាតិបានយកចិត្តទុកដាក់ក្នុងរឿងនោះដែរចំពោះមហាអំណាចសហរដ្ឋអាមេរិកវិញលោកជាពលរដ្ឋអាមេរិកកាំងមួយរូបនោះស្នើសុំកុំឲ្យខ្មែរយើងសហគមន៍ខ្មែរនៅគ្រប់ទីកន្លែងទាំងអស់នោះផ្ញើវាសនាទាំងស្រុងលើមហាអំណាចសហរដ្ឋអាមេរិកនឹងពេកត្រូវគិតទៅរកប្រភពដទៃទៀតផងឧទាហរណ៍ដូចជាសហភាពអឺរ៉ុបជាដើមដែលថ្មីហ្នឹងបានដាក់ទណ្ឌកម្មហើយដែលលោកហ៊ុនសែនផ្ទាល់បានលើកករណីហ្នឹងយកទៅពិភាក្សានៅក្នុងកិច្ចប្រជុំថាវា
ប៉ះពាល់ដល់សេដ្ឋកិច្ចប្រទេសកម្ពុជាមានរោងចក្រ 4-5 ដែរដែលបិទទ្វារដោយសារតែសហភាពអឺរ៉ុបតម្លើងពន្ធដារលើផលិតផលផលិតនៅក្នុងប្រទេសកម្ពុជាដូច្នេះការដាក់ទណ្ឌកម្មមួយជំហាននោះមានប្រសិទ្ធភាពខ្លះដែរចំណុចសំខាន់ដែលថាតើខ្មែរយើងខ្លួនយើងហ្នឹងចង់បានអ្វីនោះគឺលោករំលឹកហើយរំលឹកទៀតរឿងនេះយើងនិយាយច្រើនលើកហើយថាកុំផ្ញើវាសនាលើបរទេសទាំងស្រុងពេកពីព្រោះបរទេសនោះគេមានរឿងផ្ទាល់ខ្លួនរបស់គេដែរដូច្នេះវានៅស្ថិតនៅលើយើងជាម្ចាស់ការម្ចាស់កិច្ចម្ចាស់ប្រទេសម្ចាស់បញ្ហាលោកថាលោកហ៊ុនសែនយើងដឹងគ្រប់គ្នាថាលោកបានរៀបចំការគ្រប់គ្រងរបស់លោកក្តាប់អំណាចហើយសម្រាប់បន្តដល់កូនដល់ចៅរបស់គាត់តទៅទៀតដូច្នេះសួរខ្មែរខ្លួនឯងថាតើយើងចង់បានរបៀបបែបហ្នឹងឬក៏យ៉ាងណាបើមិនចង់បានទេរបៀបធ្វើការវាមានខ្លះដែរហើយលោកលើកយកឧទាហរណ៍ដែលខ្មែរយើងជួបជុំគ្នាហ្នឹងលោកបានផ្ដល់អាវ៉ាតថាយើងខ្មែរខ្លួនយើងក្នុងសហគមន៍ជាពិសេសនៅសហរដ្ឋអាមេរិកនេះគួរដូររបៀបរបបគិតរបស់យើងដូររបៀបរបបធ្វើការរបស់យើងពីមុននោះត្រូវដូរបើថានៅដដែលហ្នឹងគឺដូចគេថាអ្នកប្រាជ្ញគេថាបើធ្វើដដែលហើយចង់បានលទ្ធផលខុសពីហ្នឹងអានឹងវាជាការចំគួតមួយដែលអានឹងជាពាក្យពេចន៍របស់លោកអ្នកប្រាជ្ញ Einstein ហើយលោកថាមិនអស់សង្ឃឹមទេនៅអាចធ្វើអ្វីបាននៅឡើយប៉ុន្តែស្ថិតនៅលើខ្មែរយើងផ្ទាល់ខ្លួនទីពឹងខ្លួនហ្នឹងផ្ដើមពីយើងបានគេនឹងចាប់អារម្មណ៍ថែមទៀតហើយលោកថាมันអាចគ្រាន់តែនាំគ្នាសញ្ញេលើញ៉ាត់នឹងហើយផ្ញើបញ្ជូនទៅរួមគ្នាអញ្ចឹងទេយើងត្រូវម្នាក់ហ្នឹងត្រូវចូលរួមចំណាយពេលវេលាខ្លះដើម្បីសរសេរដើម្បីនឹងជជែកជាមួយនឹងមនុស្សអ្នកដែលគេគ្រប់គ្រងក្នុងរឿងខ្មែរហ្នឹងកុំឲ្យស្ងាត់ឈឹងចាំឲ្យគេធ្វើឲ្យយើងអញ្ចឹងអត់បានទេពីព្រោះអីទៅមុខបន្តិចទៅគេក៏អស់កម្លាំងដែរពីព្រោះគ្មានការលើកទឹកចិត្តពីសហគមន៍ខ្មែរដូច្នេះខ្មែរគួរមានគំនិតចេះសរសេរឬក៏តាក់ទងដោយផ្ទាល់ទៅអ្នកដែលគេជួយយើងនោះទាំងសហរដ្ឋអាមេរិកទាំងនៅសភាទាំងនៅសហភាពអឺរ៉ុបទាំងនៅអង្គការសហប្រជាជាតិនោះជាដើមយើងត្រូវដូររបៀបរបបធ្វើកិច្ចការអស់នឹងបាទសរុបសេចក្តីមកលោកថារឿងនៅលើយើងដឹងថាបញ្ហាវានៅត្រង់ណាហើយនោះគឺថាយើងនាំគ្នារួមគ្នាទៅហើយចាប់យកបញ្ហាហ្នឹងមកដោះហើយរបៀបដោះនោះលោកបាននិយាយថាបើស្ដាប់កិច្ចប្រជុំរបស់វេទិកាសាធារណៈកាលពីថ្ងៃសៅរ៍ទី15ខែកក្កដានោះគឺវាមាន5 action ជំហានមាន5ជំហានដែលត្រូវធ្វើបាទហើយលោកបានមើលឃើញក្តីសង្ឃឹមម្ដងហើយថាសហគមន៍អន្តរជាតិកាលពីមុនគេស្ងាត់ស្ងៀមមែនពិតប៉ុន្តែឥឡូវគេចាប់ផ្ដើមយកចិត្តទុកដាក់ដូច្នេះហើយខ្មែរយើងក៏ត្រូវតែតាមព្រឹត្តិការណ៍ដែលពិភពលោកនឹងគេបាននាំមុខទៅហើយនោះដែរប៉ុន្តែគេក៏មានលក្ខខណ្ឌរបស់គេដែរមិនអាចធ្វើរឿងនឹងតែឯងឆ្កុយទៅអញ្ចឹងទេបើគ្មានការគ្រប់គ្រងពីខ្មែរនៅជុំវិញពិភពលោកនេះបាទខ្ញុំសូមសង្ខេបរឿងដែលលោកមានប្រសាសន៍ចំណុចសំខាន់ដែលលោកនិយាយអំបញ្ញមិញនេះត្រឹមប៉ុណ្្នឹងតទៅទៀតនេះខ្ញុំសូមជូនព័ត៌មានប្រចាំថ្ងៃនិងសេចក្តីរាយការណ៍ព័ត៌មានពិសេសជាបន្តទៅទៀតបាទបរិះខ្លាំងក្រាញអំណាចជិត40ឆ្នាំនៅប្រទេសកម្ពុជាលោកហ៊ុនសែនប្រកាសថាការបោះឆ្នោតលើកនេះគណៈបកប្រជាជនកម្ពុជាមិនមែនប្រកួតប្រជែងតែជាមួយបកនយោបាយទាំង18នោះទេប៉ុន្តែបកនេះក៏ត្រូវប្រកួតប្រជែងជាមួយបកប្រឆាំងនៅក្រៅស្រុកដែលកំពុងធ្វើយុទ្ធនាការខ្វែងស្លឹកឆ្នោតចោលដែរលោកហ៊ុនសែនបានសរសេរបែបនេះនៅលើបណ្ដាញ Twitter កាលពីថ្ងៃទី19ខែកក្កដាដោយហៅការអំពាវនាវនឹងការធ្វើយុទ្ធនាការឲ្យពលរដ្ឋគូសខ្វែងស្លឹកឆ្នោតចោលរបស់មេដឹកនាំបកប្រឆាំងថាជាការបំផ្លាញចោលដំណើរការប្រជាធិបតេយ្យនៅប្រទេសកម្ពុជាលោកក៏បានផ្ញើសារទៅមេដឹកនាំនិងសកម្មជនបកប្រឆាំងទាំងអស់នោះឲ្យរងចាំមើលលទ្ធផលបោះឆ្នោតនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះថាតើកម្លាំងប្រជាធិបតេយ្យដែលចូលរួមការបោះឆ្នោតមានច្រើនជាងឬមានតិចជាងកម្លាំងនៃការធ្វើយុទ្ធនាការមិនឲ្យប្រជាជនទៅបោះឆ្នោតនិងបំផ្លាញចោលសន្លឹកឆ្នោតច្រើនជាង
លោកហ៊ុនសែនចោទមេដឹកនាំនិងសកម្មជនបកប្រឆាំងដែលអំពាវនាវឲ្យពលរដ្ឋគូសខ្វែងស្លឹកឆ្នោតចោលថាបំផ្លាញប្រជាធិបតេយ្យនិងការបោះឆ្នោតនៅប្រទេសកម្ពុជាបរិះខ្លាំងថាការបោះឆ្នោតខាងមុខនេះគណៈបកប្រជាជនកម្ពុជាមិនប្រកួតប្រជែងជាមួយនឹងគណៈបក18តែប៉ុណ្ណោះទេបើបានចុះឈ្មោះប្រកួតប្រជែងយកអាសនៈសភាជាតិនោះទេតែបកនេះក៏ប្រកួតប្រជែងនឹងមេដឹកនាំបកប្រឆាំងលោកសំរងស៊ីដែលលោកហៅថាជាមេដឹកនាំជ្រុលនិយមដែលចង់បំផ្លាញចោលការបោះឆ្នោតនិងស្លឹកឆ្នោតផងដែរប៉ុន្តែការធ្វើយុទ្ធនាការឲ្យពលរដ្ឋគូសខ្វែងស្លឹកឆ្នោតចោលនេះធ្វើឡើងបន្ទាប់ពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលស្ថិតក្រោមបញ្ជារបស់លោកហ៊ុនសែនបានផាត់គណៈបកភ្លើងទៀនមិនឲ្យចូលរួមប្រកួតប្រជែងបោះឆ្នោតនៅថ្ងៃទី23ខែកក្កដានេះការផាត់គណៈបកភ្លើងទៀនដែលមានអ្នកគ្រប់គ្រងប្រមាណ2លានអ្នកមិនឲ្យចូលរួមប្រកួតប្រជែងនោះដើម្បីបើកផ្លូវនិងផ្ទេរអំណាចឲ្យលោកហ៊ុនម៉ាណែតធ្វើនាយករដ្ឋមន្ត្រីបន្តវេនពីលោកហ៊ុនសែនប្រធានវេទិកាពលរដ្ឋនិងជាអ្នកវិភាគនយោបាយលោកកឹមសុខលើកឡើងថាលោកហ៊ុនសែននិយាយទាំងភ័យផងអផងពីព្រោះលោកខ្លាចស្លឹកឆ្នោតមិនបានការច្រើនលានសន្លឹកដែលនាំឲ្យការបោះឆ្នោតទៅជាមិនបានការទាំងស្រុងហើយរងសម្ពាធកាន់តែធ្ងន់ពីពលរដ្ឋនិងសហគមន៍អន្តរជាតិក្រោយថ្ងៃ23ខែកក្កដាឆ្នាំ2023លោកថាលោកហ៊ុនសែននិយាយអខ្លះនោះពីព្រោះគាត់ប្រកួតតែឯងដោយដឹងថាខ្លួនគាត់ឈ្នះដាច់ម្យ៉ាងវិញទៀតលោកយល់ថាការប្រកាសបែបនេះរបស់លោកហ៊ុនសែនមានន័យថាគាត់កំពុងប្រកួតជាមួយស្លឹកឆ្នោតមិនបានការឬប្រកួតតទល់គូប្រជែងនៅក្រៅសង្វៀនដែលជារឿងអាម៉ាស់បំផុតថ្មីមួយសម្រាប់គាត់ផងដែរអ្នកវិភាគរូបនេះថាបើលោកហ៊ុនសែនចិត្តសឿងមែននោះត្រូវបើកការរាប់ស្លឹកឆ្នោតឲ្យមានការផ្សាយជាសាធារណៈឲ្យពលរដ្ឋខ្មែរនិងពិភពលោកបានឃើញលទ្ធផលជាក់ស្ដែងផងទៅដោយមិនចាំបាច់ថ្លែងថាចាំមើលលទ្ធផលឡើយអ្នកវិភាគរូបនេះថាបើការបោះឆ្នោតលើកនេះលោកហ៊ុនសែនប្រកួតតែឯងហើយនៅតែបិទការិយាល័យរាប់ស្លឹកឆ្នោតទៀតនោះមកពីវាស្រួលក្នុងការកែតម្រូវទិន្នន័យលទ្ធផលឆ្នោតករណីនេះឆ្លុះបញ្ចាំងនឹងអាចសន្និដ្ឋានជាមុនថាស្លឹកឆ្នោតមិនបានការឬស្លឹកឆ្នោតគូសចោលយ៉ាងហោចណាស់ប្រហាក់ប្រហែលស្លឹកឆ្នោតរបស់គណៈបកប្រជាជនកម្ពុជាដែរលោកថាលើសពីនេះទៀតនៅមុនការបោះឆ្នោតបើលោកហ៊ុនសែនចិត្តសឿងមែនមិនត្រូវបិទគប់ប្រព័ន្ធព័ត៌មានសេរីទាំងអស់ដូចជា VOD The Cambodia Daily និង RFA ឬវិទ្យុអាស៊ីសេរីជាដើមនោះទេលោកកឹមសុខថាការបិទគប់ប្រព័ន្ធព័ត៌មានសេរីទាំងអស់នោះព្រោះមកពីលោកហ៊ុនសែនខ្លាចប្រព័ន្ធព័ត៌មានសេរីដែលផ្សាយរឿងអាស្រូវអំពីអយុត្តិធម៌នៃការបោះឆ្នោតជាពិសេសតាក់ទងនឹងស្លឹកឆ្នោតមិនបានការដ៏ច្រើនលើសលប់និងទូលំទូលាយដែលធ្វើឲ្យលោកហ៊ុនសែនកាន់តែអាម៉ាស់ទោះជាយ៉ាងណាក្តីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅថ្ងៃទី23ខែកក្កដានេះបណ្ដាប្រទេសលោកសេរីក្នុងនោះមានជប៉ុនសហរដ្ឋអាមេរិកអូស្ត្រាលីនិងបារាំងជាដើមមិនបានដាក់អ្នកសង្កេតការណ៍ឡើយការមិនដាក់អ្នកសង្កេតការណ៍នេះធ្វើឡើងបន្ទាប់ពីលោកហ៊ុនសែនបិទគណៈបកប្រឆាំងមិនឲ្យចូលរួមប្រកួតប្រជែងការបោះឆ្នោតនិងរដ្ឋបិទសេរីភាពអង្គការសង្គមស៊ីវិលព្រមទាំងបិទស្ថាប័នព័ត៌មានឯករាជ្យ VOD កាលពីខែកុម្ភៈឆ្នាំ2023លោកអ្នកនាងទស្សនិកជនជាទីមេត្រីរាជាណាចក្រកម្ពុជាដែលស្ថិតនៅក្រោមការគ្រប់គ្រងបកតែមួយជិត40ឆ្នាំក្លាយជាប្រទេសមួយត្រូវគេមើលឃើញថាធ្វើទុកបុកម្នេញជាខ្លាំងលើប្រព័ន្ធផ្សព្វផ្សាយរលកសំឡេងនិងប្រព័ន្ធផ្សព្វផ្សាយអេឡិចត្រូនិកសម័យទំនើបគោលដៅគឺដើម្បីចាប់ឲ្យបានសំឡេងប្រឆាំងនិងឯករាជ្យហើយឈានដល់ការចាត់វិធានការតាមអំណាចដែលមាននៅក្នុងដៃចុងក្រោយនេះគណៈបកប្រជាជនកម្ពុជាដែលស្ថិតនៅក្រោមអំណាចយ៉ាងណែនដៃរបស់លោកហ៊ុនសែនកំពុងធ្លាក់ក្នុងចំនួនជាមួយក្រុមហ៊ុន Facebook ឬក្រុមហ៊ុន Meta ចំនួនកើតឡើងដោយសារ Facebook របស់លោកហ៊ុនសែនបានរំលោភគោលការណ៍របស់ក្រុមហ៊ុន Meta ដែលហាមប្រើប្រាស់សង្គ្រាមវោហារសាស្ត្រដ៏ហិង្សាដែលនាំឲ្យក្រុមប្រឹក្សាវិបាលនៃក្រុមហ៊ុន Meta ស្នើឲ្យពីនៃលោកហ៊ុនសែនដោយព្យួរដំណើរការ Facebook របស់កំពូលបរិះខ្លាំងនៅប្រទេសកម្ពុជារយៈពេល6ខែតែទីបំផុតលោកហ៊ុនសែនមិនទទួលកំហុសនោះទេហើយមិនតែប៉ុណ្ណោះបានឈានដល់ការបណ្ដេញតំណាងក្រុមហ៊ុនទៀតផងតែទោះជាយ៉ាងណាកាសែតអាមេរិកកាំង The New York Times បានរកឃើញថាបកកាន់អំណាចនៅប្រទេសកម្ពុជាសប្តាហ៍ថ្ងៃបានបង្កើតបន្ទប់ឃ្លាំមើលអ្នកប្រើប្រាស់អ៊ីនធឺណិត10ឆ្នាំមកហើយលោកតាំងសារដាមានសេចក្តីរាយការណ៍នេះពឹស្ដាក្មួយស្មានតែពូមិនដឹងថាក្មួយជានរណាក្មួយធ្លាប់វាយទាំង WhatsApp ទៅសាយសម្អាលតើគួរនិយាយគ្នាយ៉ាងម៉េចអីយ៉ាងម៉េចហើយដែលសាយសម្អាលបានបញ្ជូនមកឲ្យពូបានមើលមួយកុំកុំបើហើនឲ្យសោះ
គណៈបកប្រជាជនកម្ពុជាបានបង្កើត Cyber War Room ឬបន្ទប់ឃ្លាំមើលអ្នកប្រើប្រាស់អ៊ីនធឺណិតមួយទសវត្សរ៍មកហើយគោលដៅរបស់អង្គភាពនេះគឺដើម្បីគ្រប់គ្រងអំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមរយៈក្បាលម៉ាស៊ីនឃោសនានៃបណ្ដាញសង្គមកាសែត The New York Times របស់អាមេរិកកាលពីថ្ងៃទី11ខែកក្កដាបានចុះផ្សាយថាបន្ទប់ឃ្លាំមើលអ្នកប្រើប្រាស់អ៊ីនធឺណិតកំពុងគ្រប់គ្រងដោយលោកហ៊ុនម៉ាណែតកូនប្រុសច្បងរបស់លោកហ៊ុនសែនដែលជាអនាគតនាយករដ្ឋមន្ត្រីកម្ពុជាត្រៀមខ្លួនឡើងជំនួសឪពុកក្នុងអង្គភាពនៃបន្ទប់ឃ្លាំមើលនេះមានក្រុមជំនាញ Troll Army ឬហៅថា Account ខ្មោចឬ Ghost Account ដែលមានជំនាញខាងការជ្រៀតជ្រែករកគួនអ្នកប្រើប្រាស់បណ្ដាញសង្គមជាពិសេសទៅលើក្រុមប្រឆាំងដោយអង្គភាពនេះបង្កើតឬច្នៃប្រឌិតព័ត៌មានคล้ายៗព័ត៌មានមិនពិតដើម្បីឲ្យលោកហ៊ុនសែននិងក្រុមជ្រុលនិយមរបស់លោកបញ្ចេញវោហារសាស្ត្រគំរាមសម្លាប់ក្នុងការធ្វើដំណើរទៅរកការបោះឆ្នោតសភានាខែកក្កដានេះបន្ទប់ឃ្លាំមើលរបស់បកកណ្ដាលអំណាច CPP បានកំពុងបន្ថែមសន្ទុះខ្លាំងក្នុងការចាត់វិធានការទៅលើក្រុមប្រឆាំងឧត្តមសេនីយ៍ហ៊ុនម៉ាណែតដែលជាអគ្គមេបញ្ជាការម្នាក់នៃកងទ័ពកម្ពុជាហើយមើលទៅនឹងក្លាយជានាយករដ្ឋមន្ត្រីត្រូវបានរាយការណ៍មកថាជាអ្នកនៅពីក្រោយក្នុងការការពារគេដំណើររបស់ឪពុកលោកនិងសម្រាប់ខ្លួនឯងផងដែរនៅកម្ពុជា Facebook គឺជាបណ្ដាញសង្គមមួយដ៏មានប្រជាប្រិយភាពបំផុតដែលមនុស្សជាង12លាននាក់ក្នុងចំណោមពលរដ្ឋជិត17លាននាក់កំពុងប្រើប្រាស់យ៉ាងសកម្មភាគច្រើននៃអ្នកប្រើប្រាស់ Facebook ដើម្បីទទួលបាននូវដំណឹងផ្សេងៗការកម្សាន្តនិងការធ្វើការប្រស្រ័យតាក់ទងរហូតបង្កើតមុខចំនួនផ្សេងៗទៀតផងតែយ៉ាងណាក៏ដោយអ្នកកាសែតនិងបណ្ដាញផ្សាយព័ត៌មានឯករាជ្យដែលបង្កើតមាតិការឿងដើម្បីធ្វើសេចក្តីរាយការណ៍ព័ត៌មានក្នុងស្រុកគឺជាមុខសញ្ញាមួយដែលបន្ទប់ឃ្លាំមើលតែងត្រូវបានចាប់កំហុសនិងចាត់វិធានការតាមអំណាចរបស់លោកហ៊ុនសែននៅតាមបណ្ដាប្រទេសមួយចំនួនដែលអំណាចស្ថិតនៅក្នុងដៃរបស់បុគ្គលដ៏ខ្លាំងឬផ្ដាច់ការតែងតែបង្កើតនៅបន្ទប់ឃ្លាំមើលអ្នកប្រើប្រាស់អ៊ីនធឺណិតប្រទេសទាំងអស់នោះមានដូចជានៅហ្វីលីពីនអំឡុងអំណាចធ្លាក់នៅក្រោមបរិសុខ្លាំងឌូទឺតេនិងប្រទេសទូគីដែលស្ថិតនៅក្រោមអំណាចលោក Recep Tayyip Erdogan ប្រទេសទាំងពីរនេះបង្កើតក្រុម Troll ឬក្រុម Account ខ្មោចដែលរដ្ឋាភិបាលនៅពីក្រោយហើយកម្ពុជាបានបង្កើតក្រុមនេះរយៈពេល10ឆ្នាំមកហើយតែគេថាមិនមែនជាការភ្ញាក់ផ្អើលអ្វីទេដែលសម័យ Digital បច្ចេកទេសវិទ្យាសាស្ត្រគឺគេអាចច្នៃបានគ្រប់វិទ្យាបាយសម្ដៅបង្កើតស្ថានភាពនិងបំផ្លាញវាទៅវិញគេនៅចាំបានថាកាលពីអំឡុងជំងឺរាតត្បាត COVID-19 ផ្ទុះខ្លាំងក្រុមបន្ទប់ឃ្លាំមើលដើរតួនាទីយ៉ាងសកម្មចាំផ្ដល់សញ្ញាទៅឲ្យអាជ្ញាធរគម្រាមនិងចាត់ការទៅលើអ្នកលេង Facebook និងប្រព័ន្ធផ្សព្វផ្សាយដែលរិះគន់ស្ថាប័នរបស់រដ្ឋនិងបុគ្គលមានអំណាចគេបង្កើតក្រុមបំភ័យក្រុមឆោបោកក្រុមប្រឌិតព័ត៌មានមិនពិតដែលនាំទៅរកការចាប់ខ្លួននិរទេសរហូតគំរាមសម្លាប់ទៀតផងតើបញ្ហានេះជះឥទ្ធិពលចំពោះពលរដ្ឋខ្មែរដែរឬទេអ្នកណាក៏ដឹងដែរថាពលរដ្ឋខ្មែរនៅតែដកជាប់ជំងឺបាក់ស្បាតនៅតែចងចាំការភ័យខ្លាចដែលកម្ពុជាបានឆ្លងកាត់របបប្រល័យពូជសាសន៍និងរបបផ្ដាច់ការប្រព័ន្ធផ្សព្វផ្សាយនានាដូចជាវិទ្យុទូរទស្សន៍និងបណ្ដាញសង្គមរួមទាំងជីវភាពរស់នៅរបស់ប្រជាជនត្រូវបានលោកហ៊ុនសែនអោបក្រសោបយកមកគ្រប់គ្រងត្រួតត្រាហើយបើគិតទៅមានរយៈពេល38ឆ្នាំទៅហើយបើថាគិតមែនទុកលោកគឺគិតមែនក៏คล้ายទៅជាសត្រូវរបស់ខ្ញុំដែរអាហ្នឹងនិយាយច្បាស់ជាមួយគ្នាក្នុងពេលហ្នឹងតែម្ដងខ្ញុំមិនអាចនិយាយជាមួយលោកតទៅទៀតទេជួនកាលលោកអាចបាត់បង់ទាំងការងារដើមរបស់លោកទៀតផងណាព្រោះគិតមែនមិនអាចជ្រើសរើសលោកដោយជំនួសដោយបាត់ទឹកខ្ញុំចោលបានទេអាហ្នឹងនិយាយច្បាស់អំណាចរបស់គាត់មានក្នុងដៃយ៉ាងរឹងមាំនិងបានយូរឆ្នាំមកនេះដោយសារតែគាត់បានកាន់កាប់ត្រួតត្រាគ្រប់ដង្ហើមសេដ្ឋកិច្ចទាំងអស់គាត់គ្រប់គ្រងអំណាចណែនក្នុងដៃដោយសារតែការពង្រឹងទំនាក់ទំនងនិងមុខជំនួញពឹងផ្អែកទៅលើប្រទេសចិនបើទោះបីជាគាត់ដឹងថាភោគផលធម្មជាតិរិចរិលការប្រព្រឹត្តនៅអំពើពុករលួយនិងការរំលោភសិទ្ធិមនុស្សកាន់តែអាក្រក់ក៏ដោយក៏លោកហ៊ុនសែនមិនចាប់អារម្មណ៍កែប្រែឲ្យប្រសើរឡើងវិញនោះឡើយលោកហ៊ុនសែននិងក្រុមអ្នកមានអំណាចមានទ្រព្យធនសុទ្ធតែកាន់កាប់ប្រព័ន្ធផ្សព្វផ្សាយពួកគេមិនចង់ឃើញប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងព័ត៌មានរបស់ក្រុមប្រឆាំងមានការរីកដុះដាលនោះទេពួកគេតែងតែរកមធ្យោបាយដើម្បីកំទេចនិងបិទការផ្សាយហើយជាពិសេសនៅមុនការបោះឆ្នោតដែលពួកគេយល់ថាប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងក្រុមប្រឆាំងជាអ្នកបង្កើតមាតិកាទប់ទល់និងការពង្រឹងអំណាចរបស់ខ្លួន
ការបង្កើតព័ត៌មានមិនពិតនិងព័ត៌មានคล้ายៗដើម្បីចាប់កំហុសគឺជាយុទ្ធសាស្ត្រក្នុងការពង្រឹងអំណាចទាំងនេះក៏លោកហ៊ុនសែនអាចចម្លងពីប្រទេសប្រេស៊ីលដែលប្រធានាធិបតីលោក Jair Bolsonaro ដ៏សំអប់របស់ប្រជាជនកំពុងបង្កើតឱកាសឲ្យកូនប្រុសរបស់គាត់បានឡើងកាន់អំណាចតាមរយៈការពង្រឹងប្រព័ន្ធផ្សព្វផ្សាយរបស់ខ្លួនហើយកំទេចប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមប្រឆាំងចំពោះប្រធានាធិបតីទូគីលោក Recep Tayyip Erdogan ដែលជាប់ឆ្នោតដ៏ចម្រូងចម្រាសបែបផ្ដាច់ការក៏បានទទួលបាននូវឥទ្ធិពលតាមរយៈការបង្កើតបន្ទប់ឃ្លាំមើលអ្នកប្រើប្រាស់អ៊ីនធឺណិតផងដែរចំពោះប្រទេសកម្ពុជាក្នុងសមាគមអាស៊ីអាគ្នេយ៍មានដូចជាប្រទេសថៃដែលស្ថិតនៅក្រោមការឡើងកាន់អំណាចរបស់ពួកយោធាក៏ដូចជាប្រទេសទូគីដែរប្រទេសភូមាបានបង្កើតនៅ Cyber Troop Room ជាអង្គភាពរបស់ក្រមឧត្តមសេនីយ៍បង្កើតឡើងក្នុងគោលដៅកំទេចក្រុមប្រឆាំងបណ្ដាញសង្គមមានដូចជា Facebook, YouTube, Instagram, Twitter និងបណ្ដាញព័ត៌មានផ្សេងៗទៀតសុទ្ធតែត្រូវបានក្រុមអ្នកមានអំណាចត្រួតត្រាហើយប្រើមាតិកាជាភាសាជាតិនិងភាសាអង់គ្លេសបំភ្លៃព័ត៌មានបង្កើតស្ថានភាពវាយបំបាក់ប្រព័ន្ធផ្សព្វផ្សាយក្រុមប្រឆាំងនិងឯករាជ្យហើយក្រុមនេះក៏ជ្រៀតចូលទៅបង្កើតមូលដ្ឋានរបស់ពួកគេនៅលើទឹកដីអាមេរិកនិងនៅលើទឹកដីរបស់ពួកបស្ចិមប្រទេសផងដែរនេះគឺជាការបង្កគ្រោះថ្នាក់ដល់ប្រព័ន្ធផ្សព្វផ្សាយប្រជាធិបតេយ្យសកលចំពោះដំណើរការបោះឆ្នោតនៅកម្ពុជានាថ្ងៃទី23ខែកក្កដាសប្តាហ៍ខាងមុខនេះគឺលោកហ៊ុនសែនត្រូវគេមើលឃើញថាលេចធ្លោជាងគេនៅក្នុងតំបន់ដែលភ័យខ្លាចពីការរីកលូតលាស់ខ្លាំងនៃប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងក្រុមអ្នករិះគន់លើប្រព័ន្ធដឹកនាំទើបឈានទៅដល់ការរឹតបន្តឹងក្រោមការត្រួតពិនិត្យរបស់ក្រុមបន្ទប់ឃ្លាំមើលអ៊ីនធឺណិតដែលដាក់ឈ្មោះថា Cyber War Room នេះក្រុមអ្នកសារព័ត៌មានវិជ្ជាជីវៈអ្នកសារព័ត៌មានពលរដ្ឋអ្នកស្រាវជ្រាវនិស្សិតបញ្ញាជនសកម្មជនសង្គមក្រុមសង្គមស៊ីវិលសុទ្ធតែស្ថិតនៅក្នុងគោលដៅនៃការលាបពណ៌ហើយចោទតាមផ្លូវច្បាប់ដោយក្រុមបន្ទប់ឃ្លាំមើលអ៊ីនធឺណិតឬ Cyber War Room ដែលកំពុងគ្រប់គ្រងដោយលោកហ៊ុនម៉ាណែតនេះឯងខ្ញុំតាំងសារ៉ាដា The Cambodia Daily Washingtonគណៈបកភ្លើងទៀនដែលត្រូវបានរារាំងមិនឲ្យចូលរួមបោះឆ្នោតបានបដិសេធថាខ្លួនមិនបានជាប់ពាក់ព័ន្ធនឹងការធ្វើសកម្មភាពអំពាវនាវឲ្យពលរដ្ឋខ្មែរកុំទៅបោះឆ្នោតឬគូសខ្វែងស្លឹកឆ្នោតចោលនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះឡើយគណៈបកភ្លើងទៀនដែលកំពុងរងនឹងការគៀបសង្កត់ពីរាជរដ្ឋាភិបាលប្រទេសកម្ពុជាបានចេញសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី19ខែកក្កដាឆ្នាំ2023ថាខ្លួនមិនបានជាប់ពាក់ព័ន្ធនិងមិនទទួលខុសត្រូវចំពោះទង្វើរបស់បុគ្គលទាំងឡាយណាដែលធ្វើសកម្មភាពប្រឆាំងពីស្មារតីនៃរដ្ឋធម្មនុញ្ញនិងច្បាប់ជាធរមាននានានៃព្រះរាជាណាចក្រកម្ពុជានោះឡើយប្រពន្ធដដែលអះអាងថាប្រជាពលរដ្ឋខ្មែរមានសិទ្ធិពេញលេញស្របតាមច្បាប់ក្នុងការធ្វើសេចក្តីសម្រេចចិត្តតាមសតិសម្បជញ្ញៈពិតប្រាកដរបស់ខ្លួនក្នុងការចូលរួមឬមិនចូលរួមក្នុងការបោះឆ្នោតជ្រើសរើសតំណាងស្របច្បាប់ស្របតាមឆន្ទៈរៀងៗខ្លួនដោយមិនត្រូវស្ថិតក្រោមការគៀបសង្កត់ការបង្ខិតបង្ខំការគំរាមកំហែងការបង្គាប់បញ្ជាឬការញុះញង់ពីបុគ្គលណាឬគណៈបកណាមួយឡើយគណៈបកភ្លើងទៀនបញ្ជាក់ថាជំហររបស់ខ្លួនគឺធ្វើសកម្មភាពនយោបាយដោយគោរពនិងអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅស្មារតីនៃរដ្ឋធម្មនុញ្ញតាមច្បាប់ស្តីអំពីការបោះឆ្នោតច្បាប់ស្តីអំពីគណៈបកនយោបាយនិងច្បាប់ជាធរមាននានានៃព្រះរាជាណាចក្រកម្ពុជាដទៃទៀតព្រមទាំងលក្ខន្តិកៈរបស់គណៈបកដែលបានតម្កល់នៅក្រសួងមហាផ្ទៃជាដើមកាលពីថ្ងៃទី16ខែកក្កដាឆ្នាំ2023បរិះខ្លាំងខាងរំលោភច្បាប់បិទសម្លេងក្រុមប្រឆាំងលោកហ៊ុនសែនទាមទារឲ្យគណៈបកភ្លើងទៀនទទួលខុសត្រូវលើការអំពាវនាវរបស់ខ្លួនដែលបានប្រកាសឲ្យប្រជាពលរដ្ឋគូសខ្វែងស្លឹកឆ្នោតចោលតាមការបង្គាប់បញ្ជារបស់អតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីជាអ្នកនៅពីក្រោយដែលមានលោកប៊ុនខេតប្រធានស្ដីទីប្រតិបត្តិរាជធានីភ្នំពេញពីបកភ្លើងទៀនជាសាក្សីមេដឹកនាំខ្មែរដែលកំពុងដឹកនាំប្រទេសតាមបែបផ្ដាច់ការលោកហ៊ុនសែនអះអាងថាអ្នកដែលសារភាពកំហុសទាំងនោះបានបញ្ជាក់ថាអ្វីៗដែលពួកគេបានអនុវត្តគឺធ្វើតាមតែបទបញ្ជារបស់អតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីដែលជាទណ្ឌិតគ្រប់បែបយ៉ាងតែប៉ុណ្ណោះដូច្នេះបញ្ហាគឺនៅត្រង់ថាតើគណៈបកភ្លើងទៀនត្រូវទទួលខុសត្រូវបែបណាចំពោះរឿងនេះការជំរុញឲ្យគណៈបកភ្លើងទៀនទទួលខុសត្រូវបែបនេះធ្វើឡើងបន្ទាប់ពីលោកប៊ុនខេតដែលជាប្រធានប្រតិបត្តិស្ដីទីរាជធានីភ្នំពេញពីគណៈបកភ្លើងទៀនបានចេញវីដេអូសារភាពថាការបំផុសបំផុលពលរដ្ឋឲ្យគូសខ្វែងស្លឹកឆ្នោតចោលនៅថ្ងៃបោះឆ្នោតគឺជាការអនុវត្តតាមការណែនាំរបស់មន្ត្រីជាន់ខ្ពស់គណៈបកភ្លើងទៀនដែលមានអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីជាអ្នកបញ្ជាពីក្រោយតែប៉ុណ្ណោះ
កាលពីថ្ងៃទី14ខែកក្កដាឆ្នាំ2023ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានចាប់ខ្លួនសមាជិកគណៈបកភ្លើងទៀន2នាក់គឺលោកលីរីដែលជាសមាជិកគណៈកម្មាធិការនយោបាយនិងលោកប៊ុនខេតជាប្រធានស្ដីទីប្រតិបត្តិរាជធានីភ្នំពេញក្រោមបទចោទប្រកាន់ថាពួកគេបានញុះញង់ឲ្យប្រជាពលរដ្ឋគូសខ្វែងស្លឹកឆ្នោតចោលនៅថ្ងៃបោះឆ្នោតក្នុងនាមពួកគេជាមន្ត្រីជាន់ខ្ពស់គណៈបកភ្លើងទៀនក្រោយចាប់ខ្លួនសាលាដំបងក្រុងភ្នំពេញបានសម្រេចចោទប្រកាន់លើសមាជិកគណៈបកភ្លើងទៀនទាំងពីរនាក់នេះពីបទញុះញង់បង្កភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមតាមមាត្រា494និង495នៃក្រមព្រហ្មទណ្ឌព្រមទាំងចេញដីកាបង្គាប់ឲ្យឃុំខ្លួនពួកគេភ្លាមៗផងដែរច្បាប់ស្តីអំពីការបោះឆ្នោតដែលទើបនឹងកែប្រែនៅមុនការបោះឆ្នោតឆ្នាំ2023នេះត្រង់មាត្រា142ចែងថាជនណាដែលគូសបំផ្លាញស្លឹកឆ្នោតដូចជាគូសខ្វែងស្លឹកឆ្នោតជាដើមត្រូវផាកពិន័យពី5លានរៀលទៅ20លានរៀលដោយមិនទាន់គិតអំពីទោសព្រហ្មទណ្ឌផ្សេងទៀតឡើយនៅមុនការបោះឆ្នោតឆ្នាំ2023នេះត្រូវគេមើលឃើញថាមេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែនបានប្រើល្បិចគៀបសង្កត់គណៈបកភ្លើងទៀនយ៉ាងធ្ងន់ធ្ងរក្នុងនោះអនុប្រធានគណៈបកភ្លើងទៀនលោកថៃសិដ្ឋាត្រូវចាប់ឃុំខ្លួនក្នុងពន្ធនាគារលោកសុនឆៃត្រូវរងនៅបណ្ដឹងនិងរងនៅការរឹបអូសទ្រព្យសម្បត្តិគណៈបកភ្លើងទៀនក៏ត្រូវបានរារាំងមិនឲ្យចូលរួមចូលឈ្មោះបោះឆ្នោតថែមទៀតផងលោកនាងជាទីមេត្រីតទៅទៀតនេះសូមជូនព័ត៌មានអន្តរជាតិបណ្ដាញផ្សាយព័ត៌មានសហរដ្ឋអាមេរិក CNN បានបន្តចុះផ្សាយអំពីរឿងបាត់ខ្លួនលោកជីនហ្គាំងរដ្ឋមន្ត្រីការបរទេសចិនជិត1ខែហើយការបាត់ខ្លួនលោកជីនហ្គាំងចំពេលដែលក្រុងប៉េកាំងកំពុងមមាញឹកសកម្មភាពការទូតរឿងនេះបានផ្ដើមឲ្យមានការសង្ស័យនៅក្នុងបកកុម្មុយនីសចិនថាកំពុងមានចំនួននឹងគ្នាជុំវិញការដណ្ដើមឥទ្ធិពលនយោបាយក្នុងបកដើម្បីអំណាចនៅចំពោះមុខមហាជននិងវេទិកាអន្តរជាតិប្រមុខការទូតចិនជីនហ្គាំងអាយុ57ឆ្នាំមានអាជីពជាអ្នកការទូតជាមន្ត្រីបកជំនិតនិងលោកប្រធានាធិបតីស៊ីជីនពីងលោកត្រូវបានដំឡើងមុខនីតិជារដ្ឋមន្ត្រីការបរទេសនៅខែធ្នូឆ្នាំ2022ជំនួសអ្នកការទូតជើងចាស់លោកវ៉ាងយីលោកវ៉ាងយីត្រូវបានប្តូរទៅកាន់មុខនីតិជាប្រធានគោលនយោបាយការបរទេសនៃគណៈបកកុម្មុយនីសចិនមានឋានៈខ្ពស់ជាលោកជីនដែលជារដ្ឋមន្ត្រីការបរទេសលោកជីនហ្គាំងនេះហើយដែលធ្វើឲ្យទំនាក់ទំនងការទូតរវាងសហរដ្ឋអាមេរិកនិងចិនកាន់តែធ្លាក់ចុះខ្លាំងក្រោយពីទ័ពមីស៊ីលអាមេរិកបាញ់ទម្លាក់បាឡុងចិនពុតប៉ោងចិនដែលបានហោះចូលលំហអាកាសសហរដ្ឋអាមេរិកកាលពីប្រមាណខែកន្លងទៅនេះគេបានឃើញវត្តមានលោកជីនហ្គាំងដែលបានជួបមន្ត្រីការទូតប្រទេសវៀតណាមស្រីលង្កានិងរុស្ស៊ីនៅថ្ងៃទី25មិថុនានៅទីក្រុងប៉េកាំងរដ្ឋមន្ត្រីការបរទេសចិនលោកជីនហ្គាំងត្រូវបានគេរាយការណ៍ថាលោកមិនបានមកចូលរួមប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសអាស៊ាននិងចិនដែលធ្វើឡើងនៅទីក្រុងយ៉ាកាតាថ្ងៃទី12ខែកក្កដាជាមួយដោយជំនួសមកវិញគឺលោកវ៉ាងយីអ្នកនាំពាក្យក្រសួងការបរទេសចិនលោកវ៉ាងវិនប៊ិនបាននិយាយថាលោកទីប្រឹក្សារដ្ឋនិងរដ្ឋមន្ត្រីការបរទេសជីនហ្គាំងមិនអាចចូលរួមជំនួបរដ្ឋមន្ត្រីការបរទេសអាស៊ានបានទេពីព្រោះតែមូលហេតុសុខភាពតែលោកវិនប៊ិនមិនបាននិយាយលម្អិតថែមទៀតនោះទេអ្នកនាំពាក្យក្រសួងការបរទេសចិនត្រូវបានគេចោទសួរអំពីអត្ថបទមួយនៅក្នុងគេហទំព័រសារព័ត៌មាននយោបាយនៃសហរដ្ឋអាមេរិកឈ្មោះ Politico ដែលថាបញ្ហាសុខភាពអាចស្ថិតនៅពីក្រោយនៃអវត្តមានរបស់លោកជីនហ្គាំងចំពោះអ្នកនាំពាក្យសហភាពអឺរ៉ុបបាននិយាយថាលោកជីនហ្គាំងត្រូវជួបប្រធានគោលនយោបាយការបរទេសសហភាពអឺរ៉ុបលោក Joseph Borrell នៅក្នុងទីក្រុងប៉េកាំងកាលពីថ្ងៃទី5ខែកក្កដាក៏ប៉ុន្តែជំនុំនោះត្រូវបានពន្យាពេលចំណែករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Anthony Blinken ក៏ត្រូវជួបលោកជីនហ្គាំងក្នុងរដ្ឋធានីយ៉ាកាតាក្នុងពេលលោកទៅចូលរួមជួបប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានក្នុងការចរចាជាមួយចិនដែលរដ្ឋាភិបាលក្រុង Washington ស្វាស្វែងស្ដារឡើងវិញទំនាក់ទំនងរវាងមហាអំណាចធំទាំងពីរតែជំនួសមកវិញដោយលោកវ៉ាងយីការបាត់មុខលោកជីនហ្គាំងបាននាំឲ្យមានការចោទសួរពីការប្រជែងមុខមាត់និងអំណាចក្នុងបកកុម្មុយនីសចិន Deng Yuwen អតីតបណ្ណាធិការសារព័ត៌មានបកកុម្មុយនីសដែលកំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកបាននិយាយថាខណៈនេះចិនកំពុងចុះខ្សោយឥទ្ធិពលរបស់ខ្លួននៅលើពិភពលោកដែលចាំបាច់ត្រូវមានអ្នកការទូតខ្លាំងហើយការបាត់ខ្លួនលោកជីនហ្គាំងគឺជារឿងចម្លែកការបាត់ខ្លួនលោកជីនហ្គាំងចំពេលមន្ត្រីជាន់ខ្ពស់សហរដ្ឋអាមេរិកពីររូប
អ្នកស្រី Janet Yellen រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនិងលោក John Kerry ប្រសិទ្ធលោក Joe Biden ទទួលបន្ទុកកិច្ចការបរិស្ថានទៅធ្វើទស្សនកិច្ចនៅទីក្រុងប៉េកាំងអ្នកសង្កេតការណ៍ UN ថាឥឡូវនេះទីក្រុងប៉េកាំងកំពុងតែលេចឡើងនៅការខ្វះតម្លាភាពក្នុងប្រព័ន្ធនយោបាយក្នុងបកកុម្មុយនីសដែលនាំឲ្យព័ត៌មានអំពីលោកជីនហ្គាំងកាន់តែត្រូវបានបិទបាំងថែមទៀតលោកបន្តថានៅក្នុងអំណាចរបស់លោក Xi Jinping ការបង្ក្រាបអ្នកប្រឆាំងនិងអ្នកធ្វើការមិនចុះសម្រុងគ្នាគឺមិនឲ្យមានជាដាច់ខាតនេះជាវិធានការក្នុងប្រព័ន្ធអំណាចផ្ដាច់ការបើតាមលោក Deng Yuen ជាទម្លាប់ទៅហើយដែលមន្ត្រីបកតែងតែបាត់ខ្លួននៅពេលដែលមេដឹកនាំកម្ពុជាត្រូវបំបត្តិសម្លេងរបស់អ្នកខ្វែងគំនិតហើយមន្ត្រីដែលប្រព្រឹត្តអំពើពុករលួយត្រូវតែកម្ចាត់ចោលករណីនេះកាសែតជប៉ុន Asahi Shimbun បានធ្វើបច្ចុប្បន្នភាពនៅថ្ងៃទី20កក្កដាថាលោករដ្ឋមន្ត្រីការបរទេសជីនហ្គាំងនៅតែបន្តបាត់ខ្លួននៅឡើយលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកទំព័រ Facebook របស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearorfavorkh សូមជម្រាបថានេះជាការបើកទំព័រជីវិតទី2នៃសារព័ត៌មាន The Cambodia Daily លើប្រព័ន្ធអ៊ីនធឺណិតដែលយើងនឹងនាំមកជូនលោកអ្នកនាងនៅព័ត៌មានទាន់ហេតុការណ៍សេចក្តីរាយការណ៍លម្អិតបទវិភាគវេទិកាសួរដេញដោលនានាពាក់ព័ន្ធនឹងស្ថានភាពនយោបាយយោធាសេដ្ឋកិច្ចសិល្បៈវប្បធម៌ការអប់រំកីឡានិងកម្មវិធីជាច្រើនផ្សេងទៀតសារព័ត៌មាន The Cambodia Daily ជាសារព័ត៌មានឯករាជ្យដែលបម្រើនឹងដើរតាមបន្ទាត់មាគ៌ាវិជ្ជាជីវៈសារព័ត៌មាននិយាយការពិតឥតភ័យខ្លាចឥតអនុគ្រោះក្នុងទិសដៅធ្វើវិភាគទានផ្ដាល់យុត្តិធម៌សង្គមមិនស្ថិតក្រោមឥទ្ធិពលបុគ្គលក្រុមបកឬពួកណាមួយនោះឡើយលោកអ្នកនាងជាទីមេត្រីយើងខ្ញុំសូមអរគុណលោកអ្នកនាងដែលបានខិតខំចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាកម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily តាមប្រព័ន្ធបណ្ដាញសង្គម Facebookយើងនឹងវិលមកជួបលោកអ្នកនាងទៀតនៅថ្ងៃស្អែកប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរទៅកាន់កម្មវិធីផ្សាយរបស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearorfavorkh សូមជូនពរលោកអ្នកនាងឲ្យបានប្រកបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិវារាត្រីសូមជម្រាបលា